នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញដល់អ្នកនរគ្នាពីរបៀប Photoshop វត្តឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំបាទមីហ៊ានហើយថ្ងៃនេះបងដែរខ្ញុំនឹងមានចំណេះដឹងមួយដែលទាក់ទងជាមួយនឹងកម្មវិធីAdobe Photoshop ដែលធ្វើការ design រូបភាព វីដេអូ មុនៗ អ្នកទាំងអស់គ្នាបានទស្សនាហើយតែពាក់ព័ន្ធជាមួយនឹងការ design រូបភាព ផ្សេងៗ ដែលពាក់ព័ន្ធជាមួយនឹងកម្មវិធី Adobe Photoshop ហ្នឹងបាទ ថ្ងៃនេះខ្ញុំនឹងលើកយកមេរៀនមួយទៀតដែលពាក់ព័ន្ធជាមួយនឹងការ design រូប platform ឲ្យចេញជាលក្ខណៈថាមានជាដំណក់ទឹកនៅខាងចុងហ្នឹងបាទ ឥឡូវកុំឲ្យខាត់ពេលវេលាយូរខ្ញុំនឹងធ្វើការលុបរូបទាំងអស់ហ្នឹងហើយខ្ញុំនឹងធ្វើការ design ម្ដងទៀតឲ្យអ្នកទាំងអស់គ្នាបានមើលបាទ រូបទាំងអស់ហ្នឹងឧទាហរណ៍តាមបើសិនខ្ញុំបិទ layer រូបទឹកហ្នឹងចេញវានឹងចេញផ្លែប៉មចា៎ឥឡូវខ្ញុំធ្វើការលុបវាតែម្ដងហើយខ្ញុំធ្វើការ create នៅ background ថ្មីតែម្ដងបាទ Okay ឥឡូវយើងចូលមកពាក្យថា file ហើយយកពាក្យថា new ហើយបន្តមកទៀតខ្ញុំដាក់ថា Apple អីចឹងទៅកន្លែងឈ្មោះរបស់វាហ្នឹងwidthរបស់វាខ្ញុំយក 12.8 ហើយខ្ញុំយក 720 ហើយ resolution ខ្ញុំយក 72 បាទហើយ ខនាត របស់វាខ្ញុំយកជា pixel ឥឡូវខ្ញុំ okay បន្ទាប់ពី okay មកវានឹងចេញផ្ទាំង map ហ្នឹងទន្ទឹមនឹងផងដែរយើងត្រូវមានរូបភាព 2 បាទរូបភាព របស់យើងទី1 គឺយើងត្រូវមានរូបភាព ដំណក់ទឹកហ្នឹង និងរូបភាពផ្លែប៉មនេះ យើងត្រូវមានរូបភាព 2 ហ្នឹង ដើម្បីធ្វើការ design វា ឥឡូវខ្ញុំធ្វើការចាប់ទីរូបភាពនឹងចូលក្នុងកម្មវិធី Adobe Photoshop របស់យើងតែម្ដង បាទ ខ្ញុំចូលមក file ហើយខ្ញុំ open បន្ទាប់ពី open ហើយខ្ញុំរកទីតាំងដែលខ្ញុំចង់កាត់យករូបមកបាទឥឡូវខ្ញុំចូលទៅនេះ folder ហ្នឹងខ្ញុំចាប់ទីរូបផ្លែប៉មខ្ញុំចូល open វាមក បន្ទាប់ពី open ហ្នឹងហើយវានឹងចេញផ្ទាំងបែបហ្នឹងឲ្យយើងហើយយើងនឹងធ្វើការកាត់យកតែរូបផ្លែប៉មទេមានន័យថាយើងធ្វើការ remove នៅ background វាចេញឥឡូwយើងចូលមក magic wand tool ហ្នឹងមកហើយយើងយកពាក្យថា magic wand tool ហ្នឹងយើងអត់យកពាក្យថា quick selection tool ទេបាទដោយ shortcut របស់វាគឺ អក្សរ W ហើយយើងធ្វើការ click នៅលើរូបភាពរបស់យើងហ្នឹងបន្ទាប់មកទៀតយើងចូលទៅ select ហើយយកពាក្យថា inverse មានន័យថាវាចាប់យកទៅរូបផ្លែប៉មហ្នឹងទេបាទបន្ទាប់មកទៀតយើងធ្វើការចូលទៅ move tool ហើយយើងធ្វើការចាប់ទី layer ហ្នឹងតម្លាក់មកហើយយើងធ្វើការកាត់នៅរូបហ្នឹងចូលក្នុង background ដែលយើងបានបង្កើតបាញ់មិញ ហើយបន្ទាប់នេះខ្ញុំអាច minimize នេះចោលបានបន្ទាប់ពីអញ្ចឹងហើយយើងឃើញវាធំជ្រុលអញ្ចឹងយើង control Alt T ដើម្បី transform វាហើយយើងចុច Shift Alt ដើម្បីចាប់រួមរូបភាពនឹងបន្តិចមកយើងដាក់ទីតាំងកន្លែងណាដែលយើងចង់ដាក់មកថតដល់កន្លែងនេះចោះ Okay បន្ទាប់ពីអញ្ចឹងហើយយើងអាចធ្វើការកាត់ឬក៏យើង Enter វាមកដើម្បីដោះ select វាហើយយើងធ្វើការទៅយករូបភាពមួយទៀតមានន័យថាយើងយករូបភាពទឹកហ្នឹងបាទយើង open វាមកបន្ទាប់មកទៀតយើងធ្វើដូចគ្នាយកពាក្យថា Magic Wand Tool ដូចគ្នាបាទយើងប្រើ Tool ហ្នឹងដើម្បី select វាហើយយើង click នៅលើផ្ទាំងពណ៌សហ្នឹងមួយមកបន្ទាប់មកទៀតយើងចូលទៅ select យកពាក្យថា inverse បាទហើយយើងធ្វើការចាប់ទី layer ហ្នឹងតម្លាក់មកហើយយើងធ្វើការកាត់វាចូលតែម្ដងហើយយើង minimize នឹងចោលទៅដើម្បីបរួមរូបភាពទឹកហ្នឹងបានខ្ញុំចុច control T ដើម្បីបរួមមានបន្តិចមក shift alt ដើម្បីធ្វើការបរួមវាកំហុយខុយត្រង់ទ្រាយហើយយើងដាក់ mouse របស់យើងឲ្យចំចេញសញ្ញា point count ហើយយើងចាប់បវលវារូបភាពរបស់យើងឲ្យវាត្រឡប់ចុះក្រោមបាទដើម្បីដូចរូបភាពដែលយើងបានឃើញមុនហ្នឹងមិនអញ្ចឹង Okay ហើយយើងទាញតម្លាក់បន្តិចមកឥឡូវពេលអញ្ចឹងហើយយើងត្រូវការលុបផ្លែប៉មនៅខាងចំណុចខាងក្រោមនេះបន្តិចបាទឥឡូវខ្ញុំធ្វើការបិទ layer នេះមួយសិនខ្ញុំដោះ នេះសិនមកខ្ញុំបិទ layer រូបទឹកហ្នឹងសិនខ្ញុំធ្វើការលុប background អូផ្លែប៉មហ្នឹងនៅខាងក្រោមបន្តិចដើម្បីឲ្យយើងធ្វើការ design ទៅវាស៊ីគ្នាបាទឥឡូwយើងចូលមក layer រូបផ្លែប៉មហ្នឹង layer 1 ហ្នឹងចូលមកហើយយើងធ្វើការ add mask ទៅលើវាចុចកន្លែងនេះមកកន្លែង add a new mask នេះមកចុចមកវានឹងបង្កើត layer mask មួយឲ្យយើងមានន័យវាបង្កើត mask មួយឲ្យហើយបន្តមកទៀតយើងធ្វើការនេះលុបផ្នែកខាងក្រោមនៃផ្លែប៉មហ្នឹងបាទនៅផ្នែកខាងចុងហ្នឹងហើយបន្តមកទៀតយើងចូលយកពាក្យថា brush tool បាទយើងប្រើ tool មួយដែលមានឈ្មោះថា brush tool ហ្នឹងកន្លែង size របស់វាគឺយើងយក soft round ហើយចំពោះការលុបរបស់យើង capacity របស់វាគឺយើងយក 50 មកបានហើយ Okay ប៉ុណ្ណឹងឥឡូវខ្ញុំធ្វើការលុបផ្នែកខាងក្រោមវាចេញមែនទេយើងដូរ brush យើងដូរ អាពណ៌នេះឲ្យទៅជាពណ៌ខ្មៅមានន័យថាវាលុបបាទវាបាំង Okay ឥឡូវធ្វើការលុបវាតិចមក Okay ឥឡូវឧទាហរណ៍ថាប៉ុណ្ណឹងហើយខ្ញុំចូលទៅបើក layer ទឹករបស់យើងវិញហើយបន្តមកទៀតខ្ញុំចូលទៅ move tool ដើម្បីចាប់ទាញវាចូលអញ្ចឹងមកបន្តមកទៀតយើង control Alt T ដើម្បី web វាមានតែយើងមកស្ដាំហើយយើងមានពាក្យថា web យើងចាប់ទាញមករួមវា web វាឲ្យចូលឲ្យស្អាតប៉ុណ្ណាដែលយើងគិតថាយើងល្មមដែលយើងចង់បានមក Okay ហើយយើងចាប់វាឡើងលឿនបន្តិចទៅបន្ទាប់ពីអញ្ចឹងមកយើង enter វាដើម្បីដោះ select ហើយបន្ទាប់មកទៀតយើងដាក់ mask វាលើវាដូចគ្នាខ្ញុំចូលទៅ add mask នេះឃើញថាវាបង្កើត mask មួយឲ្យយើងឥឡូវយើងធ្វើការលុបទៅចំណុចត្រង់នេះផ្នែកខាងលើនេះដើម្បីយើងមើលទៅវាសមវាស្អាតបាទបន្ទាប់មកទៀតខ្ញុំប្រើ brush tool ដែរហើយ opacity របស់វាគឺខ្ញុំយក 52 ដែរ 52% បាទហើយខ្ញុំធ្វើការលុប ទីតាំងដែលយើងចង់លុបហ្នឹងមក តែយើងលុបទីតាំងខាងលើហ្នឹងឲ្យស្អាតតិចមកដើម្បីមើលទៅវាសមអញ្ចឹងណា Okay បន្ទាប់ពីយើងលុបអញ្ចឹងហើយយើងមើលទៅថាអូអាដំណក់ទឹកហ្នឹងវាយ៉ាងឆាយហើយអត់ស្អាតឥឡូវយើងចង់ឲ្យវានេះឥឡូw Ctrl Alt T ទៅលើហ្នឹងទៀតហើយយើងមកស្ដាំយកពាក្យថា web ទៀតហើយយើងចាប់ទាញខាងចុងវាតិចមកទាញវាយ៉ាងនេះខ្លាំងតិចមកបាទដើម្បីឲ្យវាមើលទៅយ៉ាងឆាយខ្លាំងណាឧទាហរណ៍ប៉ុណ្ណឹង ពេក រូបនេះ មកល្មមតិច វិញ អូខេ ឥឡូវ ខ្ញុំ ចង់ តឡើងវាឡើងទៅលើ បន្តិច ប៉ុណ្ណេះ អូខេ ខ្ញុំ enter ដើម្បី ដាក់ select web ហ្នឹង យើង អាច ចូល ទៅ កន្លែង មួយ ទៀត ក៏ បាន អាច ចូល បាន ដែរ គ្នា ចូល ទៅ edit យក ពាក្យ ថា transform នេះ ហើយ ខាង ក្រោម ហ្នឹង វា មាន ពាក្យ web ដូច គ្នា យើង អាច rotate ឯង បាន ដែរ គ្នា ប៉ុន្តែ ខ្ញុំ ធ្វើ តាម នេះ ទៅ វា លឿន ជាង គ្រាន់ តែ យើង control T ទៅ លើ layer ណា ដែល យើង ចង់ web វា ហើយ យើង មក ស្ដាំ right click មក យើង យក ពាក្យ ថា web តែ ម្ដង ហ្នឹង វា លឿន ជាង បាទ អូខេ ឥឡូវ បន្ត ពី អញ្ចឹង មក យើង ឃើញ ថា នេះ កន្លែង នេះ របស់ យើង វា អត់ សូវ ស្អាត អញ្ចឹង យើង ចូល ទៅ ដើម្បី web វា បន្តិច ទៀត control T មក ស្ដាំ web ហើយ យើង ចាប់ ទាញ វា ឲ្យ ស្មើ ឲ្យ ស្អាត ឲ្យ ស៊ី ជាមួយ នឹង រូប ផ្លែ ប៉ម របស់ យើង កុំ ឲ្យ មើល ទៅ ឃើញ ដាន ណា អូខេ បន្ត អញ្ចឹង ខ្ញុំ enter ទៀត ឃើញ ឃើញ វា ស៊ី គ្នា បន្ត មក យើង ធ្វើ ការ ចាក់ ពណ៌ ទៅ លើ ហ្នឹង ឥឡូវ យើង ធ្វើ ការ ចាក់ ពណ៌ ទៅ លើ ទឹក វិញ មាន ន័យ ធ្វើ ឲ្យ ពណ៌ ទឹក របស់ យើង វា ស៊ី ជាមួយ នឹង ផ្លែ ប៉ម នេះ អញ្ចឹង ខ្ញុំ ឈរ នៅ លើ layer ហ្នឹង ដែរ ហើយ បន្ត មក ទៀត ខ្ញុំ យក ពាក្យ ថា create a new field or adjustment layer មាន ន័យ យើង ចូល កន្លែង ហ្នឹង ហើយ បន្ត មក ទៀត យើង ធ្វើ ការ អញ្ចឹង មក ហើយ យើង យក ពាក្យ ថា saturation ហ្នឹង លើ layer មួយហ្នឹង ហើយ បន្ត មក ទៀត វា នឹង ចេញ ចឹង ឲ្យ យើង បន្ត វា ចេញ ចឹង ហើយ យើង ត្រូវ ចូល អ្នក ចូល ចំណុច កន្លែង ហ្នឹង មក ចុច លើ វា ហើយ យើង យក ពាក្យ ថា create clipping mask នេះ យើង ចុច ចឹង ដើម្បី ឲ្យ វា ធ្វើ ការ ផាត់ ពណ៌ ទៅ លើ layer មួយហ្នឹង ឯង បើ សិន យើង អត់ ចុច ចឹង វា នឹង ផាត់ ទាំង អស់ អូខេ ឥឡូវ យើង ធ្វើ ការ select វា ឥឡូវ យើង ចាប់ ទាញ color របស់ យើង ឲ្យ ចឹង មក ឲ្យ វា ស៊ី យ៉ាង តិច ឃើញ គឺ វា ដូរ ពណ៌ ហើយ បន្ត ពី ចឹង មក ខ្ញុំ យក វា ដិត តិច មក ដើម្បី ឲ្យ វា ពណ៌ ហ្នឹង ស្អាត យ៉ាង ជ្រុល ហើយ ចាំ មក ខ្ញុំ បន្ត ឲ្យ នេះ តិច មើល ទៅ វា ស៊ី ជាមួយ ពណ៌ ហ្នឹង អូខេ ឃើញ ថា វា អត់ ទាន់ ស៊ី ល្អ ទេ ឥឡូវ ខ្ញុំ ចូល ទៅ select ផ្លែ ប៉ម បន្តិច ទៀត យើង ធ្វើ ដូច គ្នា មក ចឹង យើង ចូល មក add កន្លែង adjustment layer ហ្នឹង ហើយ យើង យក ពាក្យ ថា horse saturation ហើយ យើង ចូល កន្លែង ចំណុច មួយហ្នឹង មក ហើយ យើង create clipping mask ដូច គ្នា យើង ហើយ យើង ធ្វើ ការ ដូរ ពណ៌ បន្តិច មក ឲ្យ វា ចេះ មក នេះ ខៀវ ប៉ុណ្ណេះ គឺ ថា ផ្លែ រាង ខ្ចី តិច ណា ឃើញ ទេ វា រាង ដូរ ពណ៌ រាង ខ្ចី តិច ហើយ យើង blur ហ្នឹង យើង រាង តម្លាក់ វា បន្តិច ទៅ អូខេ ឥឡូវ ខ្ញុំ ទៅ select ទៅ លើ កន្លែង នេះ ដូច គ្នា មក ខ្ញុំ select វា មក ខ្ញុំ select ទៅ មក ឲ្យ វា រាង C គ្នា បន្តិច ទៅ កន្លែង យើង អាច សេរី ធ្វើ ម៉េច ឲ្យ វា ស៊ី ជាមួយ នឹង ផ្លែ ប៉ម របស់ យើង ហ្នឹង បាទ យើង អាច សេរី វា ដាក់ ពណ៌ ប៉ុណ្ណា ដែល យើង គិត ថា វា ស្អាត ណា វា ស៊ី គ្នា ណា ឥឡូវ ខ្ញុំ គិត ថា ប៉ុណ្ណេះ ហើយ ទីមើល ទៅ អាច សម ខ្ញុំ ថយ តិច ឥឡូវ ខ្ញុំ គិត ថា យក ពណ៌ ប៉ុណ្ណេះ បាទ យក ពណ៌ ប៉ុណ្ណឹង គិត ថា មើល ទៅ វា ស៊ី គ្នា ជាមួយ ពណ៌ ហ្នឹង ពណ៌ ធម្មតា ពលឺ ទឹក វា មិន អាច ពណ៌ ដិត ខ្លាំង ហើយ វា អាច ពណ៌ យ៉ាង ស្លេក អញ្ចឹង ខ្ញុំ គិត ថា យក ប៉ុណ្ណឹង ហ្មង ទៅ អូខេ បន្ត ពី ធ្វើ អញ្ចឹង ហើយ គិត ថា វា ស្អាត ហើយ ឥឡូវ ខ្ញុំ ធ្វើ ការ create មាន ណា ចាក់ ពណ៌ ទៅ លើ background យើង យក ការ layer មួយ ហើយ បន្ត មក ទៀតយើងធ្វើការចាក់ពណ៌មានន័យយើងចាក់ឲ្យវាធ្វើមកឲ្យស៊ីជាមួយផ្លែប៉មរូបភាពដែលយើងបានបង្កើតហ្នឹងបាទហើយបន្តមកទៀតយើងធ្វើការចូលទៅកន្លែង New Field or Adjustment Layer ដូចគ្នាមកហើយយើងយកពាក្យថា Gradient បាទបន្តមកទៀតយើងចុចមើលវាមកវានឹងចេញផ្ទាំងបែបហ្នឹងឲ្យយើងហើយយើងdouble click ចូលទៅកន្លែង color ហ្នឹងមកហើយយើងរើសឥឡូវខ្ញុំរើសយករូបមួយនេះយកហ្នឹងហើយខាងក្រោមនេះវាឲ្យយើង select color មានន័យថាឥឡូវខ្ញុំចង់ select មួយនេះហើយខ្ញុំដូរដាក់ពណ៌មួយណាដែលខ្ញុំចង់បានឧទាហរណ៍ពណ៌សឬក៏ពណ៌អាំងប៉ានេះហើយខ្ញុំអូខេបន្តមកទៀតខាងនេះមួយទៀតហើយខ្ញុំ select ដូចគ្នាអញ្ចឹងខ្ញុំយកពណ៌របៀបយ៉ាងខៀវអញ្ចេះឬក៏ពណ៌អូខេឥឡូវខ្ញុំយកពណ៌ហ្នឹងហ្មងថាខ្ញុំអូខេដូចគ្នាហើយបន្តមកទៀតកន្លែងហ្នឹងគឺយើងត្រូវអូខេដូចគ្នាបន្តមកទៀតនេះកន្លែង style យើងដូរវាដាក់ទៅជា radial ហ្នឹងមកមានន័យថាឲ្យវាចេញជារង្វង់បាទឃើញហ្នឹងវាផុសចេញជារង្វង់ហើយកន្លែង scale របស់វាហ្នឹងយើងបន្ថែមវាតិចមកដើម្បីឲ្យវាមើលទៅយ៉ាងស្អាតណាប៉ុណ្ណឹងទៅហើយយើងអូខេវាមកឃើញថា color ពណ៌ទឹករបស់យើងវាយ៉ាងភ្លឺជ្រុលអញ្ចឹងយើងចង់បន្ថយវាបន្តិចវិញយើងអាចបន្ថយវាយើងចូលមកយើងធ្វើការបន្ថយវាបន្តិចមកឃើញអញ្ចឹងមកឃើញវាយ៉ាងស៊ីគ្នាជាមួយនឹង background របស់យើងហើយយើងអាចសេរីវាតាមដែលអ្នកទាំងអស់គ្នាត្រូវការឬក៏អ្នកទាំងអស់គ្នាចង់បានប៉ុណ្ណាអ្នកទាំងអស់គ្នាអាចសេរីយកប៉ុណ្ណឹងមកខ្ញុំគិតថាឥឡូវខ្ញុំយករបស់ប៉ុណ្ណេះហើយបាទព្រោះរូបភាពហ្នឹងគឺ design តាមអ្វីដែលខ្ញុំធ្វើដូចខ្ញុំបង្ហាញអ្នកទាំងអស់គ្នាខ្ញុំមិនប្រព្រឹត្តប្រឆាំងពេកទេខ្ញុំគិតថាប៉ុណ្ណឹងគឺអូខេហើយបាទនេះវាខៀវពេកអូខេវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាហើយបើសិនជាមានចំណុចអីអាច comment ចូលនៅខាងក្រោមវីដេអូហ្នឹងបានហើយបើសិនជាអ្នកអត់ទាន់បានចូលមើលវីដេអូមុនតាក់ទងជាមួយកម្មវិធី Adobe Photoshop ហើយអាចចូលទៅមើលបាននៅក្នុងវីដេអូរបស់ខ្ញុំហើយតាក់ទងជាមួយនឹងរូបភាពទាំងអស់ហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើការ design អីអាចចូលទៅមើល description របស់ខ្ញុំដាក់ link សម្រាប់ download រូបភាពទាំងអស់ហ្នឹងទាំង style ទាំងរូបទឹកទាំងអីហ្នឹងបាទហើយបើសិនជាមានចំណុចកន្លែងណាអាច comment សួរហើយបើសិនជាមានកន្លែងណាដែលខ្វះខាតអីសូម comment ផងដើម្បីធ្វើការកែតម្រូវឡើងវិញទាំងអស់គ្នាបាទធម្មតាយើងធ្វើអីតែតែមានចំណុចខ្វះខាតបាទអូខេសម្រាប់វីដេអូមួយនេះមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណដល់អ្នកទាំងអស់គ្នាផងដែរដែលបានចូលរួមតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមមករហូតដល់ចប់ផងបាទហើយបើសិនអ្នកទាំងអស់គ្នាពេញចិត្តសូមកុំភ្លេចជួយចុច like និងជួយ share ផងកុំភ្លេចជួយ subscribe ហើយបើអ្នកចូលថ្មីមិនទាន់បាន subscribe ទេហើយកុំភ្លេចជួយ subscribe នៅ channel YouTube របស់ខ្ញុំផងបាទអរគុណច្រើនជម្រាបលាបាទ